យប់ជ្រៅណាស់ទៅហើយដល់ពេលគេងហើយនៅដល់ណាទៀតមែនហើយប្រហែលជាអ្នកកំពុងរសាប់រសល់មានរឿងជាច្រើននៅក្នុងចិត្តដែលធ្វើឲ្យអ្នកពិបាកគេងមែនទេដឹងទេថាអ្នកមិនមែនជាមនុស្សតែម្នាក់ដែលជួបរឿងនេះទេតែយ៉ាងណារាត្រីនេះសូមរំសាយរាល់ទុក្ខកង្វល់នានាដែលកំពុងវិលវល់ក្នុងចិត្តរបស់អ្នកការបារម្ភរបស់អ្នកនាពេលឥឡូវនេះមិនបានធ្វើឲ្យគ្រប់យ៉ាងប្រសើរឡើងភ្លាមៗនោះទេដឹងទេថាវាកំពុងតែលួចយកសេចក្តីសុខសន្តិភាពផ្លូវចិត្តនិងធម៌ពលនៃជីវិតរបស់អ្នកទេតើពេលនេះគ្មានអ្វីដែលត្រូវប្រញាប់ធ្វើទេក្រៅពីការព្រមឲ្យខ្លួនឯងសម្រាប់បានឆ្អែតស្កប់ស្កល់សូមអនុញ្ញាតឲ្យចិត្តច្របូកច្របល់របស់អ្នកនៅមួយកន្លែងយ៉ាងស្ងៀមស្ងាត់សិនវេលានេះរាងកាយរបស់អ្នកត្រូវការសម្រាកជាចាំបាច់ដើម្បីបញ្ចូលធម៌ពលជីវិតឡើងវិញដឹងទេថាការគេងជួយព្យាបាលស្ដារឡើងវិញនិងផ្ដល់ធម៌ពលល្អបំផុតដល់រាងកាយរបស់មនុស្សយើងដូច្នេះកុំបង្ខំខ្លួនឯងឲ្យត្រាំត្រែងជាមួយការគិតដ៏ស្មុគស្មាញនេះអីសូមអនុញ្ញាតឲ្យរាងកាយរបស់អ្នកបានសម្រាកតាមដំណើរធម្មជាតិរបស់វានាពេលនេះសូមរកកន្លែងមានផាសុកភាពបំផុតដើម្បីសម្រាកយ៉ាងស្រួលខ្លួននិងគេងលក់ស្កប់ស្កល់អ្វីដែលអ្នកត្រូវធ្វើនៅពេលនេះគឺគ្រាន់តែផ្ដោតលើដង្ហើមរាងកាយនិងបច្ចុប្បន្នភាពរបស់អ្នកបានហើយសូមដកដង្ហើមចូលសន្សំសន្សំហើយដកដង្ហើមចេញយឺតយឺតសូមបន្ធូរថ្ងាសរបស់អ្នកបន្ធូរភ្នែកថ្គាមកស្មាបន្ធូរដៃរបស់អ្នកសម្រាកសាច់ដុំត្រគាកសាច់ដុំជើងនិងសម្រាករាងកាយទាំងមូលរបស់អ្នកផ្ដោតលើដង្ហើមរក្សាដង្ហើមឲ្យមានស្ថិរភាពឲ្យដង្ហើមចេញចូលតាមសម្រួលមានអារម្មណ៍ថាគ្រប់យ៉ាងមានសន្តិភាពនិងគួរឲ្យដឹងគុណបំផុតនៅពេលនេះតាមរយៈការដកដង្ហើមចូលមានអារម្មណ៍ថាភាពស្ងប់សុខកំពុងហូរចូលមករកខ្លួនអ្នកតាមរយៈដង្ហើមចេញមានអារម្មណ៍ថាភាពតឹងតែងកំពុងរលាយបាត់បន្តិចម្ដងបន្តិចម្ដងឥឡូវនេះរាងកាយរបស់អ្នកទាំងមូលចាប់ផ្ដើមស្រាកស្រាន្តជាងមុនហើយអ្នកមានសុវត្ថិភាពក្នុងការសម្រាកហើយអ្នកមានសេរីភាពក្នុងការគេងហើយឥឡូវនេះសូមនឹករលឹកដល់ពីអធិដ្ឋានចិត្តជំនួយការគេងទាំងនេះទៅកាន់ខ្លួនឯងយ៉ាងស្ងៀមស្ងាត់ថាយប់កាន់តែជ្រៅទៅហើយភាពស្ងៀមស្ងាត់ក៏ចូលមកដែរដល់ពេលហើយដែលខ្ញុំត្រូវគេងពេលគេងលក់ស្កប់ស្កល់រាងកាយខ្ញុំបញ្ចូលធម៌ពលល្អល្អនិងព្យាបាលខ្លួនឯងពេលគេងលក់ខ្ញុំទទួលបានសុខភាពល្អប្រាជ្ញាវាងវៃសម្រស់ស្រស់ស្អាតអាយុយឺនយូរប្រកបការងារអ្វីក៏ជោគជ័យមានភាពសប្បាយរីករាយនិងជាពិសេសនោះគឺជីវិតមានន័យដូច្នេះខ្ញុំអាចសម្រាកបានដោយគ្មានអារម្មណ៍ថាខុសនោះទេខ្ញុំអាចគេងបានហើយនេះជាពេលវេលាចាំបាច់ជាពេលវេលាដើម្បីបញ្ចេញចោលនៅរឿងសៅមងទាំងឡាយនេះជាពេលវេលាដែលខ្ញុំត្រូវសាកថ្មជីវិតស្រូបយកកម្លាំងនិងធម៌ពលល្អៗចូលក្នុងរាងកាយខ្ញុំនេះជាពេលវេលាដ៏ស័ក្តិសិទ្ធិមួយសម្រាប់ខ្ញុំត្រឡប់ទៅរកសន្តិភាពផ្លូវចិត្តដែលជីវិតខ្ញុំត្រូវការរាត្រីនេះខ្ញុំសូមអនុញ្ញាតឲ្យខ្លួនឯងលះបង់ចោលនៅមន្ទិលសង្ស័យទាំងឡាយចោលឲ្យអស់រាត្រីនេះខ្ញុំសូមអនុញ្ញាតឲ្យកាយចិត្ត និងបេះដូងរបស់ខ្ញុំសម្រាកយ៉ាងលង់លក់រាត្រីនេះខ្ញុំសូមអនុញ្ញាតឲ្យរាងកាយរបស់ខ្ញុំបានព្យាបាលខ្លួនឯងឡើងវិញរាល់ការដកដង្ហើមចេញចូលខ្លួនខ្ញុំទាំងមូលកាន់តែធូរស្បើយនិងទទួលបានភាពស្ងប់ស្ងាត់មកវិញចង្វាក់បេះដូងរបស់ខ្ញុំលោតនឹងណជាងមុនចិត្តរបស់ខ្ញុំប្រែជាស្ងាត់ជ្រងំតែពោពេញដោយសេចក្តីសុខពេលនេះមានអារម្មណ៍ថាខ្លួនខ្ញុំកំពុងលិចកាន់តែជ្រៅទៅក្នុងអារម្មណ៍ដ៏សុខសាន្តនិងមានផាសុកភាពបំផុតឥឡូវនេះខ្ញុំមានអារម្មណ៍ថាក្បាលរបស់ខ្ញុំលែងសូវធ្ងន់ដូចមុនហើយសាច់ដុំស្មារបស់ខ្ញុំចាប់ផ្ដើមរលាពីភាពតានតឹងនានាសាច់ដុំជើងរបស់ខ្ញុំក៏លែងមានអារម្មណ៍ថាចុករោដូចមុនដែរចំណែកឯរាងកាយទាំងមូលរបស់ខ្ញុំកំពុងសម្រាកយ៉ាងសុខស្រួលផងដែរខ្ញុំដឹងថាយប់នេះខ្ញុំគេងលក់យ៉ាងស្កប់ស្កល់ឥឡូវនេះខ្ញុំមិនចាំបាច់គិតអ្វីទាំងអស់ខ្ញុំមិនចាំបាច់ដោះស្រាយអ្វីទាំងអស់ខ្ញុំក៏មិនចាំបាច់ស្ពាយបន្ទុកអ្វីទាំងអស់ព្រោះពេលនេះជាពេលវេលារបស់ខ្ញុំជាពេលមួយដែលពោពេញដោយសន្តិភាពនិងភាពស្ងប់ស្ងាត់ដែលរាងកាយខ្ញុំត្រូវការពិតណាស់ខ្ញុំគ្រប់គ្រាន់ខ្ញុំមានសុវត្ថិភាពខ្ញុំអាចសម្រាកបានហើយពេលខ្ញុំដកដង្ហើមចេញខ្ញុំកំពុងដោះលែងទុក្ខកង្វល់ទាំងឡាយឲ្យចាកចេញពីរាងកាយខ្ញុំពេលនេះខ្ញុំព្រមលះបង់នៅភាពតាប់ប្រមល់ក្នុងចិត្តរបស់ខ្ញុំចេញឲ្យអស់ពេលនេះខ្ញុំព្រមលះបង់នៅសម្ពាធដ៏ធ្ងន់ក្នុងបេះដូងរបស់ខ្ញុំចេញឲ្យអស់ពេលនេះខ្ញុំព្រមលះបង់នៅក្តីបារម្ភនានាដែលធ្វើឲ្យបេះដូងខ្ញុំរសាប់រសល់ចេញឲ្យអស់ខ្ញុំដឹងថាខ្ញុំមិនចាំបាច់ខំទប់ទល់និងតតាំងអ្វីៗគ្រប់យ៉ាងតែឯងក្នុងពេលឥឡូវនេះទេខ្ញុំដឹងថាខ្ញុំមិនចាំបាច់រឹងមាំគ្រប់ពេលនោះទេខ្ញុំដឹងថាខ្ញុំមិនចាំបាច់ទទួលខុសត្រូវគ្រប់យ៉ាងនៅពេលយប់បែបនេះទេរាត្រីនេះខ្ញុំជ្រើសរើសការសម្រាកដែលខ្ញុំសមនឹងទទួលបានរាត្រីនេះសន្តិភាពរបស់ខ្ញុំគឺជាអតិភិបដែលខ្ញុំសមនឹងទទួលបានរាត្រីនេះខ្ញុំស័ក្តិសមគេងយ៉ាងលក់ស្កប់ស្កល់លង់លក់ក្នុងស្បៃអន្តកាលដ៏សែនមនោរម្យជឿជាក់ថាអ្វីៗគ្រប់យ៉ាងនឹងដំណើរការទៅយ៉ាងរលូនសម្រាប់ខ្ញុំគ្មានអ្វីដែលត្រូវបារម្ភនោះទេពេលនេះមានអារម្មណ៍ថារាងកាយរបស់ខ្ញុំចាប់ផ្ដើមមានភាពស្រាកស្រានយ៉ាងពេញលេញចិត្តរបស់ខ្ញុំកាន់តែធូរស្រាលចំណែកឯបេះដូងរបស់ខ្ញុំក៏កាន់តែធូរស្បើយឥឡូវនេះដកដង្ហើមចូលយឺតយឺតសម្រួលដង្ហើមចេញថ្នមថ្នមជឿជាក់ថាគ្រប់យ៉ាងពិតជាអាចដោះស្រាយបានកុំបារម្ភអីមួយមួយខ្ញុំមានសិទ្ធិសេរីភាពនិងសុវត្ថិភាពយ៉ាងពេញលេញក្នុងការសម្រាកខ្ញុំសមទទួលបានការសម្រាកខ្ញុំសមទទួលបានផាសុកភាពខ្ញុំសមនឹងទទួលបានការសាកថ្មជីវិតតាមរយៈការគេងនៅពេលនេះតាមពិតទៅខ្ញុំមិនចាំបាច់តោងជាប់ភាពឈឺចាប់នោះទេវាជារឿងអត់ប្រយោជន៍ខ្ញុំមិនចាំបាច់គិតឡើងវិញពីរឿងអតីតកាលដែលកន្លងហួសទៅហើយនោះទេវាចប់ហើយខ្ញុំក៏មិនចាំបាច់បារម្ភពីអនាគតដែរជឿជាក់លើដំណើរការគ្រប់យ៉ាងនឹងទៅមុខយ៉ាងរលូនរាត្រីនេះខ្ញុំលះបង់អារម្មណ៍ដែលធ្វើឲ្យខ្ញុំធ្ងន់និងមានសម្ពាធខ្ញុំលះបង់ភាពតឹងតែងដែលធ្វើឲ្យខ្ញុំអស់កម្លាំងខ្ញុំលះបង់គំនិតដែលលែងមានប្រយោជន៍ដល់ខ្ញុំឥឡូវនេះអ្វីដែលខ្ញុំត្រូវការគឺការសម្រាកអ្វីដែលខ្ញុំត្រូវការគឺការដកដង្ហើមថ្នមថ្នមអ្វីដែលខ្ញុំត្រូវការគឺសន្តិភាពផ្លូវចិត្តខ្ញុំអនុញ្ញាតឲ្យខ្លួនឯងទទួលបានអារម្មណ៍ធូរស្បើយជាងមុនខ្ញុំអនុញ្ញាតឲ្យខ្លួនឯងមានអារម្មណ៍ថាមានសេរីភាពក្នុងជីវិតខ្ញុំអនុញ្ញាតឲ្យខ្លួនឯងមានអារម្មណ៍ថាមានសេចក្តីសុខបំផុតយប់នេះខ្ញុំសូមបញ្ចេញចោលភាពតប់ប្រមល់ចោលទាំងអស់យប់នេះ ខ្ញុំសូមបញ្ចេញចោលភាពធុញថប់ចោលឲ្យអស់ពីរាងកាយខ្ញុំយប់នេះខ្ញុំសូមបញ្ចេញភាពរំខានចោលឲ្យអស់ពីចិត្តខ្ញុំយប់នេះខ្ញុំគេងលក់តាមធម្មជាតិខ្ញុំគេងលក់ស្រួលខ្ញុំគេងលក់យ៉ាងស្កប់ស្កល់ពេលនេះដង្ហើមរបស់ខ្ញុំទន់ភ្លន់រាងកាយខ្ញុំធូរស្រាលហើយខ្ញុំមានអារម្មណ៍ថាកាន់តែលង់លក់ទៅហើយពេលនេះរាងកាយរបស់ខ្ញុំបានសម្រាកយ៉ាងសុខស្រួលគំនិតរបស់ខ្ញុំស្ងប់ស្ងាត់ចិត្តរបស់ខ្ញុំមានសន្តិភាពយប់នេះខ្ញុំគេងលង់លក់ខ្ញុំគេងលក់ស្រួលខ្ញុំគេងលក់ស្កប់ស្កល់សូមមានសុបិនល្អរាត្រីសួស្តីពី Channel ខ្មែរ Healing។